ប្រទេសចិនបានបញ្ចប់ការកំណត់ព្រំដែននៃដំបានជនប័ត្រដែលជាដីស្រែចំការមូលដ្ឋានជាអចិន្ត្រៃយ៍ដល់1ក្បៀ55,000លៀនមូឬប្រហែល103លៀនហតាននៅទូទាំងប្រទេសចិនក្នុងអំឡុងពេល5ឆ្នាំលើកទី13សម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមជាតិដើម្បីធានានូវផលិតកម្មគ្រាប់ធញ្ញជាតិនិងសន្តិសុខស្បៀងនេះបយងតាមក្រសួងធនធានធម្មជាតិនៅថ្ងៃសុក្រនេះនៅក្នុងអំឡុងពេល5ឆ្នាំនៃការដាំដុះដែលមានគុណភាពខ្ពស់នៅភាគអេសានប្រទេសចិនវិលទនៀបទន្លេ ខ òi ហ ơn នឹងដំបានផ្សេងផ្សេងទៀតត្រូវបានគេកំណត់ថាជាដីស្រែមូលដ្ឋានអាចិនត្រៃតាមដែលអាចធ្វើទៅបានហើយម្យ៉ាងទៀតប្រទេសនេះក៏បានកំណត់ព្រំដែន37កបៀ15លានមូឬប្រហែល2កបៀ5លានហិកតានៃដំបានបម្រុងសម្រាប់បំលែងទៅជាដីស្រែមូលដ្ឋានអាចិនត្រៃប្រទេសជិនបានដាក់ចេញនូវផែនការធ្វើកសិកម្មមូលដ្ឋានជាអាចិនត្រៃក្នុងឆ្នាំ2015ដែលពាក់ព័ន្ធទៅនឹងការរៀបចំនិងការការពីដីស្រែដែលមានគុណភាពខ្ពស់បំផុតតាមរយៈការគាគោថុនធានដែលពាក់ព័ន្ធ នៅក្នុងគោលបំណងការកាពារសន្តិសុខស្បៀងនិងការបង្កើនសមត្ថភាពផលិតកម្មទាំងមូលទន្ទឹមនឹងនេះដែរកិច្ចខិតខំប្រឹងប្រែងត្រូវបានធ្វើឡើងដើម្បីកែលម្អគុណភាពដៃការបង្កល់បង្កើនផលនៃការកាពារបរិស្ថានបង្កើនដំបានមុខងារសម្រាប់ផលិតកម្មគ្រាប់ធនានាជាតិនិងតាមបានការពារសម្រាប់ផលិតកសិកម្មសំខាន់សំខាន់និងបង្កើនប្រសិទ្ធភាពនៃការប្រើប្រាស់ទុនធានទឹកដើម្បីពង្រឹងសន្តិសុខស្បៀងបន្ថែមទៀតនៅក្នុងវិធីផ្ទល់របស់ប្រទេសចិនបានចាត់វិធានការដើម្បីដាំដុះនឹងធ្វើឲ្យមានភាពរីក រាយចំពោះការដຳដោះក្របធនានាជាតិឆ្នៃប្រឌិតក្នុងការកែលំអប្រព័ន្ធទីផ្សារស្បៀងអាហារនិងការកែលំអបົດបញ្ញត្តិម៉ាក្រូសេដ្ឋកិច្ចប្រទេសជិនបានបដិញ្ញាជិតនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចឧស្សាហកម្មក្របធនានាជាតិបង្កើតប្រព័ន្ធឆ្នៃប្រឌិតវិជាសាស្រ្តនិងបញ្ញត្តិកវិជាស្បៀងអាហារដទូលុំទូលាយនិងពង្រឹងការគ្រប់គ្រងនិងប្រតិបត្តិការសំស្របតាមច្បាប់